លោកនាងជាទីមេត្រីថ្ងៃនេះ SBM News សូមលើកយកជោគជតារីស័យសម្រាប់ថ្ងៃពុធ800ខែចេះឆ្នាំខាចត្វាស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី22ខែមិថុនាឆ្នាំ2022ដែលមានដូចតទៅឆ្នាំជូនធាតុទឹកពងទេវតាប្រុសរីស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជូនថ្ងៃនេះល្អបង្គួររាល់កិច្ចការងារឬចំនួនជួញដូរប្រចាំថ្ងៃប្រព្រឹត្តទៅយ៉ាងរលូននិងទទួលបានលាភសក្ការៈច្រើនគួរសមគ្រាន់តែត្រូវចំណាយកម្លាំងកាយចិត្តច្រើនបន្តិចចំពោះគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមមិនមានរកម្មរកុសឡើយឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសរីស័យរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃនេះមធ្យមលោកអ្នកអាចនឹងមានអារម្មណ៍ហត់នឿយបន្តិចតាក់ទងទៅនឹងកិច្ចការងារក៏ដូចជាមុខរបរប្រចាំថ្ងៃតែសូមកុំអស់កម្លាំងចិនព្រោះអ្វីដែលលោកអ្នកកំពុងតែគិននិងអនុវត្តគឺជាការល្អដែលនាំឲ្យយើងរីកចម្រើននៅថ្ងៃអនាគតចំពោះគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមមិនមានរឿងរកម្មរកុសណាមួយឡើយគ្រាន់តែមិនសូវមានរឿងសប្បាយចិត្តនិយាយរកគ្នាឆ្នាំខាលធាតុឈើពងយៈស្រីលោកអ្នកដែលកើតឆ្នាំខាលថ្ងៃនេះរាសីឡើងខ្ពស់ត្រដែនអស់លោកអ្នកនឹងជួបសំណាងធំដែលនាំមកនៅមនុស្សសម្បល់ខ្មៅមានមេត្តធម៌ម្នាក់នោះគឺធ្លាប់ស្គាល់គ្នាជាមួយអ្នកកន្លងមកគ្រាន់តែមិនសូវមានទំនាក់ទំនងគ្នាចំពោះគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមដូចស្រមោចនឹងស្គរឆ្នាំថោះធាតុឈើពងមនុស្សស្រីលោកអ្នកដែលកើតឆ្នាំថោះថ្ងៃនេះរាសីធ្លាក់ចុះលោកអ្នកនឹងមានកង្វល់ច្រើនទៅលើរឿងការងារមុខរបររកស៊ីនិងថ្ងៃអនាគតកង្វល់ទាំងនេះកើតឡើងដោយសារតែអ្នកបាក់ទឹកចិត្តនៅក្នុងការបំពេញភារកិច្ចមិនបានល្អបង្កឲ្យមានការស្ដីបន្ទោសពីចវាយនាយចំពោះគ្រួសារនិងស្នេហាអាចនឹងមានពាក្យប្រកែកតោះមាត់តកបន្តិចបន្តួចមិនបង្កអ្វីជាធំដុំនោះទេឆ្នាំរុងធាតុមាសពងទេវតាប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំរុងថ្ងៃនេះមធ្យមលោកអ្នកអាចប្រកបការងាររបររកស៊ីបានដោយទទួលលទ្ធផលល្អក្រាន់បើគ្រាន់តែហាមទុកចិត្តអ្នកក្បែរខ្លួនដែលមិនមែនជាគ្រួសារប្តីប្រពន្ធខ្លាំងពេកប្រយ័ត្នអស់អង្គច្រកឆ្នាំចំពោះគ្រួសារនិងស្នេហាមានភាពល្អក្លឿនយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំអសាញ់ធាតុភ្លើងពងមនុស្សប្រុសរាសីរបស់លោកអ្នកដែលកើតឆ្នាំអសាញ់ថ្ងៃនេះល្អបង្គួរត្បិតតែថ្ងៃនេះអស់លោកអ្នកមានអារម្មណ៍ថាហត់នឿយបន្តិចប៉ុន្តែលទ្ធផលការងារនិងការរកស៊ីរបស់លោកអ្នកគឺទទួលបានលទ្ធផលល្អជាទីគាប់ចិនរកការដើរហើរធ្វើដំណើរជិតឆ្ងាយប្រកបតែសុវត្ថិភាពចំពោះរឿងគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមយល់ចិត្តគ្នាទៅវិញទៅមកឆ្នាំមមីធាតុភ្លើងពងទេវតាស្រីលោកអ្នកដែលកើតឆ្នាំមមីថ្ងៃនេះរាសីមធ្យមរាល់កិច្ចការងារក៏ដូចជាដំណើររកស៊ីប្រចាំថ្ងៃរបស់លោកអ្នកគឺប្រព្រឹត្តទៅដោយរលូនដោយសពមួយដងគ្រាន់តែទៀមទីឲ្យមានការគិតគូរវែងឆ្ងាយបន្តិចព្រោះហានិភ័យនៅក្នុងការចាញ់បោកគេឡើងខ្ពស់ជាងសពមួយដងចំពោះគ្រួសារនិងស្នេហាមិនមានភាពប្រកាំរកុសណាមួយឡើយឆ្នាំមមែធាតុមាសពងទេវតាស្រីថ្ងៃនេះលោកអ្នកដែលកើតឆ្នាំមមែរាសីល្អបង្គួរអស់លោកអ្នកមានអារម្មណ៍ល្អប្រសើរព្រោះតែបញ្ហាទាំងប៉ុន្មានដែលកប់ក្នុងចិត្តជាយូរមកហើយនោះត្រូវបានដោះស្រាយជាបណ្ដាបណ្ដាដោយមានការជួយជ្រោមជ្រែងពីមិត្តភ័ក្ដិនិងសាច់ញាតិបងប្អូនសម្រាប់គ្រួសារនិងស្នេហាមានការចុះសម្រុងគ្នាមិនមានបញ្ហាចោតឡើយឆ្នាំវងធាតុដៃពងយៈប្រុសលោកអ្នកដែលកើតឆ្នាំវកថ្ងៃនេះរាសីឡើងខ្ពស់លោកអ្នកនឹងទទួលបានឱកាសថ្មីទាំងការងារនិងមុខរបររកស៊ីដោយសារតែមានជំនួយពីមនុស្សជិតខ្លួនបញ្ហាទាំងប៉ុន្មាននឹងត្រូវដោះស្រាយជាអន្លើទៅតាមបែបផែននៃរបៀបដោះស្រាយរបស់អ្នកចំពោះគ្រួសារនិងស្នេហាមានភាពផ្អែមល្ហែមត្រជាក់ត្រជុំដូចទឹកអង្គបំពង់ខ្ចីឆ្នាំរកាធាតុដៃពងយៈប្រុសលោកអ្នកដែលកើតឆ្នាំរកាថ្ងៃនេះរាសីឡើងខ្ពស់ត្រដែនលោកអ្នកនឹងទទួលបានពាក្យពោលសរសើរឬរង្វាន់លើកទឹកចិត្តពីចៅហ្វាយនាយបើជាអ្នករកស៊ីនិងមានអតិថិជនឬលុយកាក់ហូរចូលដូចតឹងចំពោះគ្រួសារនិងស្នេហាមានតែភាពផ្អែមល្ហែមល្អកល្អឿនហើយយល់ចិត្តគ្នាកាន់តែខ្លាំងឡើងឆ្នាំចោធាតុដីពងយៈស្រីលោកអ្នកដែលកើតឆ្នាំចោថ្ងៃនេះរាសីស្ថិតនៅធ្លាក់ចុះលោកអ្នកនឹងអាចជួបគ្រោះថ្នាក់ជាយថាហេតុណាមួយដូច្នេះត្រូវកាត់បន្ថយការសប្បាយខាងក្រៅជាមួយនឹងមិត្តភ័ក្តិដែលខាតត្រូវចូលផ្ទះបានមុនថ្ងៃលិចនិងហាមយកខ្លួនបៀតជាមួយនឹងមនុស្សដែលទើបនឹងស្គាល់គ្នានិងហាមចំណាយលុយកាក់ទៅលើការបណ្ដាក់ទុននិងកក់ផ្សេងផ្សេងសម្រាប់គ្រួសារនិងស្នេហាមិនមានបញ្ហារកម្មរកុសឡើយឆ្នាំកុលធាតុទឹកពងមនុស្សស្រីលោកអ្នកដែលកើតឆ្នាំកុលថ្ងៃនេះ
รีไซลังกปูตรดันลูกเนี่ยนังตัวบานรมวนหรือเลียบสการะขนมอกาทมัยขนมวิสัยทมัยตามระยะการนายน้อมปีมนุกบายคลุนบาจีเนอโรซีนังตัวบานตำลกจัดปีไดกู้นังอัตติจุนสำหรับกรูซานังสไนฮานังมีนเพียบแอมละแฮมละอกละเอิญด้วยตักอมรัน